ไว้ได้เขียนบานในยีนี้ผมบานเมื่อกระดาษเตคือวิจัยจะตามอดดำเตะนั่งกับนึกสนาหาจิตบอกเขียนบานเขียนโซ่มันจะปรับบองโอนขมายอเมริกันจังออธาวัตมีนจุ่มพวกลูกจังใบนุคือมีนสระสำคัญนะจีบเสลูกเปรตอาดัมได้ลูกหนึ่งอันเชื่อมกสหรัฐอเมริกให้จำชื่อจะทาลูกหนึ่งคล้ายในจำนึกจังไรนะได้บองโอนจังดังจีบเสลูกก็จังบานกาคอนโทรจุ่มพวกบองโอนขมายอเมริกันจังอ้อดำใบเอาไว้จังอ้อนุลูกหนึ่งยกตรีกาดอรัฐบาลสหรัฐอเมริกนั่งสภีสหรัฐอเมริกได้ตามกำหนดเขียมยศขึ้นทางสอบจมูกเปรย์นี้ได้สภีอเมริกนะจีบเสลูกอาลันเลวันทัลกำปุงแต่เรียบจำสภีอเมริกตัวบรรทุกนโยบายในปฏิกรรมจีได้เจียสาระสำคัญมุ่ยจีบเสกิจการศึกได้รีการหนึ่งพอตางนี้ได้ในที่บ่มพดสภีสหรัฐอเมริกตัวบรรทุกในปฏิกรรมจีหนึ่งการเมียนลายขยมกรอนแต่โซมันจะจูนบองปนทาในชนะมีปอนประมูลเจ็ดสประมูลปัดสประมูลรัฐบาลก้าวนู้ได้ดักนอมได้คนไซน์หนึ่งให้สมรุนระดับบันพลันนะยกนะอ่อมน้อยระบอันตรจิตนี่จีบเส้นในบล็อกคอมมิวนิสต์ก็ได้องค์การสหจิตก็ได้ดับใบยกตัวจิตจำรัฐบาลยองมวยได้จุ่มนอนนู้นะประเทศบล็อกคอมมิวนิสต์หรือก่อโลกสลายคลาก็ได้ได้ช่วยประเทศกัมพูชีมันเม้นช่วยรัฐบาลคนไซน์ตีคือช่วยประชาชนกัมพูชีจำนวนนุบาทปัจจัยรัฐบาลคนไซน์จำนวนนุปุ่มบานยกจุ่มนุ้ยแต่นุช่วยประชาชนขมายดอกไกลกรอนุตีคือประชาชนขมายจำนวนนุระโหดดอกสอบไงบานรู้แต่ตามลัทธิพิบระบคลุนยังเวทนีคลอยซาบ่มพดคนไซน์ปุ่มกายปลายจะรัดปีเทศก็มันนี่นุเตบาทโดยเฉพาะในชนะมวยปอนประมูลการสับมวยกลอยเปลได้มีสนับสนุนที่กองปริองค์การอันตรจิตเกี่ยวกับองค์การสหประชาชาติบานบัญชีนะเอากองทัพยุ่นขังเชิงจากเจงปีประเทศกัมพูชีแต่การปิดรูปทอนนี้ในจะลอดชนะมวยปอนประมูลการสับมวยบังฮันปีการจากเจงในกองทัพยุ่นกรอนแต่จิตชาละเขาแต่ปนเนาะเปได้ยุนเจนพดผู้วิบานตลอดหมกวิ่งเนื้อจะลอดนำแต่ได้จีบเสในแคดบันดำบองโดยเลี้ยบบ่มเปะจีไอสันทานติหินหนไซบาทมันแม้นโดยการกองทัพยืมมิงแต่ได้เติร์ดเลาะโดยเป็นจีปีองการสหประชาชาติในชนำมวยปอนประมูลหาสบหรือหาสบุญในปีนู้คือมีรัฐบาลสมเด็จสินุได้จีรัฐบาลระบบจิตขมายตึกประกอบได้กล่าวนู้สมเด็จสินุผมตอนจุดใดจุดมวยเนี่ยเยอะกองหนุตีโดยเฉพาะกองทัพเยอะมินจำนวนนุตึกจีบานจะเจงที่ประเทศกัมพูชีพิจารณาคือสำเนาแต่พนักงานระบบปุวีได้วิบังกอบประโหดดอกชนะมวยปอนประมูลเจ็ดสปรัมเติบปุวีได้บังกอบในขนมกองทัพขมายกระหอมเกี่ยวกับขนมกองทัพกัมพูชีประเทศตะวันตกสำเร็จแผนการประหลาดปุษะเจียดขมายให้บานโปรเชียมดักปนปดบาทโดยเฉพาะในเปลได้ยุนบันดังปีกอลเบกปีเบกกอลนังบันดังอัมปีจะรึดโรเนดักนอมขมายคลายุนบันดมเรือเอาบังการริจินจะขมายตีปีคือวิบาลอนุญาตบัดพนัยเอาสำนักสินุซอยริจิเลตีปีเดบใบบอกมันชาวนะเธออย่างน่าเอารัฐบาลหุ่นไซน์นึกจะลอดน้ำไม่ปอนประมูลเลย70 80ประมูลได้องการสหประชาชาติผมตัวสกอร์นู้คลายจิตสอบฉบับในชนะไม่ปอนประมูลเลยใกล้สปรมเปิลในเป้ได้เธอรัฐประหารกองทัพยุนได้มีการคบคัดปีหุ่นไซน์ให้กองทัพยุนได้สลิปเปะไอสันทานจีกองทัพแคมระพูมินได้เป็นนู้หุ่นไซน์บานบรรจุกองทัพเซินซานกองทัพฟันหนึ่งเป็นอย่างขมายของจีกองโดมกไอสันทานจีกองแคมระพูมินบุกกองทัพยุนได้บานสลิปเปะขนมระบบขนมกองทัพระบบแคมระพูมินได้เมียนหุ่นไซน์จีเนี่ยบรรจุนู้บานสมลักเมตรดอลลาร์ใบดอกปุกไก่ระบบระนาเซจิตระบบจีบรักไม้เนื่องฟันเป็นไปจีบเซคือเมตรระบบลูกเซนซานสลับยางรงกิลเนื้อซอแต่เมตรจอเนื้อเสียดคลาได้บานรวมใดจมวยหนึ่งพวก
ហ៊ុនសែនក្រោយមកដោយបងប្អូនឃើញស្រាប់ដូច្នេះល្បិចកិច្ចកលដែលហ៊ុនសែននិងយួនបានបង្កើតរាជាណាចក្រទី2ដែលការនោះមានសម្ដេចសៀនុឲ្យសោយរាជនោះគឺជាកលល្បិចយួនដើម្បីប្រើប្រាស់របបរាជានិយមណាក្នុងការគ្រប់គ្រងនិងរក្សាអំណាចរបស់វាព្រោះយួនយាកុងបានប្រើរួចហើយនៅឆ្នាំ1970ក្នុងព្រះនាមសម្ដេចសៀនុដែលនៅទីបំផុតយួនបានរមិលគុណរហូតដល់សម្ដេចសៀនុមានបន្ទូលថាយួនជាសត្វក្រពើដែលខ្ញុំតែងតែនិយាយរឿយៗឲ្យបងប្អូនខ្មែរបានស្ដាប់ដូច្នេះចំពោះវត្តមាននៃមេធាវីទាំង3រូបនេះខ្ញុំជឿជាក់ថាបងប្អូនខ្មែរអាមេរិកទាំងអស់នឹងមកជួបជុំគ្នាយ៉ាងកុះករដើម្បីស្ដាប់សេចក្តីរាយការណ៍និងគាំទ្រចំពោះអ្នកទាំង3នោះដែលលោក Brett Adams នឹងយកសេចក្តីរាយការណ៍ទាំងនោះទៅរាយការណ៍ដល់រដ្ឋាភិបាលអាមេរិកស្របពេលដែលតំណាងរាស្ត្រអាមេរិកកំពុងតែរៀបចំគណៈកម្មការសភាអាមេរិកទទួលបន្ទុកកម្ពុជាដែលជាស្ពានដ៏មាំមួយអាចចម្លងឲ្យជាតិនិយមខ្មែរអ្នកប្រជាធិបតេយ្យខ្មែរណាធ្វើដំណើរឆ្លងទៅដល់ទីដៅមួយហើយនឹងធ្វើឲ្យប្រទេសកម្ពុជារួចផុតពីអាណានិគមយួនដែលនៅពេលនោះប្រសិនបើសភាអាមេរិកទទួលបន្ទុកនយោបាយនៅប្រទេសកម្ពុជាកើតមានឡើងណាសភានេះនឹងអនុញ្ញាតឲ្យរដ្ឋាភិបាលអាមេរិកជួយប្រទេសកម្ពុជាទោះបីមានការបោះឆ្នោតក្តីដើម្បីឲ្យមានការបោះឆ្នោតមួយដ៏ត្រឹមត្រូវបំផុតដូច្នេះប្រសិនបើឆ្នាំ2018លោកហ៊ុនសែនណាធ្វើការបន្លំការបោះឆ្នោតដូចឆ្នាំ2013ហើយធ្វើការណាប្រឆាំងឬក៏បង្កើតសង្គ្រាមនោះណាបងប្អូនខ្មែរអ្នកស្នាជាតិក៏មិនខ្លាចនឹងធ្វើសង្គ្រាមជាមួយលោកហ៊ុនសែនដែរព្រោះអង្គការសហជាតិក្តីមហាអំណាចអាមេរិកក្តីឬសភាអឺរ៉ុបក្តីបានដឹងអំពីការរំលោភសិទ្ធិរបស់រដ្ឋាភិបាលហ៊ុនសែនហើយប្រសិនបើមានការប្រឆាំងនឹងរបបហ៊ុនសែនចលនាដែលប្រឆាំងនឹងហ៊ុនសែននោះមិនមែនជាចលនាឬក៏មិនមែនជាចលនាមិនស្របច្បាប់ឬក៏ពួកភេរវករដែរគឺជាចម្បាំងមួយរវាងអ្នកជាតិនិយមនិងពួកអាយ៉ងយួនដូច្នេះហើយលោកហ៊ុនសែនគួរតែពិចារណាមែនទែនប្រសិនបើលោកនៅតែប្រព្រឹត្តអំពើអាក្រក់អំពើខុសខើបែបនេះលោកស្មានថាអង្គការសហជាតិសហរដ្ឋអាមេរិកឬសភាអឺរ៉ុបគេភ្លើគេមិនដឹងនោះការពិតគេដឹងច្បាស់ណាស់ក៏ប៉ុន្តែនៅក្នុងច្បាប់អន្តរជាតិអ្វីមួយដែលគេត្រូវធ្វើគេត្រូវការផុសតាងពីរដ្ឋាភិបាលពីជនផ្ដាច់ការពីជនពុករលួយរំលោភសិទ្ធិមនុស្សនោះជាមុនសិនទម្រាំតែគេធ្វើបានដូច្នេះហើយខ្ញុំសង្ឃឹមថាវត្តមានចំពោះបងប្អូនខ្មែរអាមេរិកដែលមកជួបស្ដាប់ការអត្ថាធិប្បាយឬការបង្ហាញអ្វីមួយនៃសេចក្តីរាយការណ៍អំពីការរំលោភព្រោះអ្វីដែលខ្ញុំបាននិយាយនេះពុំបានមើលក្រដាស់ទេគឺវាចេញទៅតាមឧត្តមគតិនិងគំនិតស្នេហាជាតិរបស់ខ្ញុំបាទខ្ញុំសូមបញ្ជាក់ប្រាប់បងប្អូនខ្មែរអាមេរិកទាំងអស់ថាវត្តមានចំពោះលោកទាំង3នោះគឺមានសារៈសំខាន់ណាស់ជាពិសេសលោក Brett Adams ដែលលោកនឹងអញ្ជើញមកសហរដ្ឋអាមេរិកហើយខ្ញុំជឿជាក់ថាលោកនឹងថ្លែងនៅចំណុចទាំងឡាយណាដែលបងប្អូនចង់ដឹងជាពិសេសលោកក៏ចង់បានការគាំទ្រចំពោះបងប្អូនខ្មែរអាមេរិកទាំងអស់ដើម្បីអ្វីទាំងអស់នោះលោកនឹងយកទៅរាយការណ៍ដល់រដ្ឋាភិបាលសហរដ្ឋអាមេរិកនិងសភាសហរដ្ឋអាមេរិកដែលតាមគំនិតខ្ញុំយល់ឃើញថាស្របជាមួយពេលគ្នានេះដែរសភាអាមេរិកជាពិសេសលោក Alan Leventhal កំពុងតែរៀបចំសភាអាមេរិកទទួលបន្ទុកនយោបាយនៅប្រទេសកម្ពុជាដែលជាសារៈសំខាន់មួយជាពិសេសគេត្រូវការសេចក្តីរាយការណ៍និងភស្តុតាងនានាដែលនៅទីបំផុតសភាសហរដ្ឋអាមេរិកទទួលបន្ទុកនៅប្រទេសកម្ពុជានឹងកើតមានឡើងខ្ញុំគ្រាន់តែសូមបញ្ជាក់ជូនបងប្អូនថានៅឆ្នាំ1979-89រដ្ឋាភិបាលកាលនោះដែលដឹកនាំដោយហ៊ុនសែននិងហេងសំរិនដដែលបានប្លន់ស្លៀកបំពាក់ជាឯកសណ្ឋានទាហានហ៊ុនសែនបាទមិនមែនដោយការកងទ័ពយេមិញ
ដែលត្រូវដកដោយបញ្ជាពីអង្គការសហប្រជាជាតិនៅឆ្នាំ1953ឬ54នៅពេលនោះគឺមានរដ្ឋាភិបាលសម្ដេចស៊ីនុដែលជារដ្ឋាភិបាលរបស់ជាតិខ្មែរពិតប្រាកដដែលកាលនោះសម្ដេចស៊ីនុពុំទាន់ជួដៃជាមួយនាយកកុងនោះទេដូច្នេះកងទ័ពយេមិញចំនួននោះពិតជាបានចាក់ចេញពីប្រទេសកម្ពុជាភាគច្រើនគឺសំណល់តែភ្នាក់ងាររបស់ពួកវាដែលវាបង្កប់រហូតដល់ឆ្នាំ1975ទើបពួកវាដែលបង្កប់នៅក្នុងកងទ័ពខ្មែរក្រហមជាពិសេសក្នុងកងទ័ពកម្ពុជាប្រជាធិបតេយ្យសម្រេចផែនការប្រល័យពូជសាសន៍ជាតិខ្មែរហើយបានព្រោះឈាមដាក់ប៉ុលពតបាទដូច្នេះនៅពេលដែលយួនបានដឹងពីកលល្បិចពីល្បិចកលនិងបានដឹងអំពីចរិតរបស់អ្នកដឹកនាំខ្មែរខ្លះយួនបានតម្រូវឲ្យបង្កើតរាជាណាចក្រខ្មែរទី2គឺវាបានអនុញ្ញាតបិទភ្នែកឲ្យសម្ដេចស៊ីនុសោយរាជជាលើកទី2ដើម្បីបោកបញ្ឆោតណាធ្វើយ៉ាងណាឲ្យរដ្ឋាភិបាលហ៊ុនសែននៅចន្លោះឆ្នាំ1979-89ដែលអង្គការសហប្រជាជាតិពុំទទួលស្គាល់នោះคล้ายជាស្របច្បាប់នៅឆ្នាំ1997នៅពេលដែលធ្វើរដ្ឋប្រហារកងទ័ពយួនដែលមានទាំងអស់នឹងមកជួបជុំគ្នាយ៉ាងកកកដើម្បីស្ដាប់សេចក្តីរាយការណ៍និងគាំទ្រចំពោះអ្នកទាំង3នោះដែលលោក Brett Adams នឹងយកសេចក្តីរាយការណ៍ទាំងនោះទៅរាយការណ៍ដល់រដ្ឋាភិបាលអាមេរិកស្របពេលដែលតំណាងរាស្ត្រអាមេរិកកំពុងតែរៀបចំគណៈកម្មការសភាអាមេរិកទទួលបន្ទុកកម្ពុជាដែលជាស្ពានដ៏មាំមួយអាចចម្លងឲ្យជាតិនិយមខ្មែរអ្នកប្រជាធិបតេយ្យខ្មែរណាធ្វើដំណើរឆ្លងទៅដល់ទីដៅមួយហើយនឹងធ្វើឲ្យប្រទេសកម្ពុជារួចផុតពីអាណានិគមយួនដែលនៅពេលនោះប្រសិនបើសភាអាមេរិកទទួលបន្ទុកនយោបាយនៅប្រទេសកម្ពុជាកើតមានឡើងណាសភានេះនឹងអនុញ្ញាតឲ្យរដ្ឋាភិបាលអាមេរិកជួយប្រទេសកម្ពុជាទោះបីមានការបោះឆ្នោតក្តីដើម្បីឲ្យមានការបោះឆ្នោតមួយដ៏ត្រឹមត្រូវបំផុតដូច្នេះប្រសិនបើឆ្នាំ2018លោកហ៊ុនសែនណាធ្វើការបន្លំការបោះឆ្នោតដូចឆ្នាំ2013ហើយធ្វើការណាប្រឆាំងឬក៏បង្កើតសង្គ្រាមនោះណាបងប្អូនខ្មែរអ្នកស្នាជាតិក៏មិនខ្លាចនឹងធ្វើសង្គ្រាមជាមួយលោកហ៊ុនសែនដែរព្រោះអង្គការសហជាតិក្តីមហាអំណាចអាមេរិកក្តីឬសភាអឺរ៉ុបក្តីបានដឹងអំពីការរំលោភសិទ្ធិរបស់រដ្ឋាភិបាលហ៊ុនសែនហើយប្រសិនបើណាយកអំណោយរបស់អន្តរជាតិនានាជាពិសេសនៅប្លុកកុម្មុយនីសក្តីអង្គការសហជាតិក្តីដើម្បីយកទៅចិញ្ចឹមរដ្ឋាភិបាលអាយ៉ងមួយដែលចំនួននោះណាប្រទេសប្លុកកុម្មុយនីសឬក៏លោកសេរីខ្លះក្តីដែលជួយប្រទេសកម្ពុជាមិនមែនជួយរដ្ឋាភិបាលហ៊ុនសែនទេគឺជួយប្រជាជនកម្ពុជាចំនួននោះបាទប៉ុន្តែរដ្ឋាភិបាលហ៊ុនសែនចំនួននោះពុំបានយកជំនួយទាំងនោះជួយប្រជាជនខ្មែរដ៏ក្រីក្រនោះទេគឺប្រជាជនខ្មែរចំនួននោះរហូតដល់សពថ្ងៃបានរស់ទៅតាមលទ្ធភាពរបស់ខ្លួនយ៉ាងវេទនាខ្លោចផ្សាបំផុតហ៊ុនសែនពុំកែប្រែចរិតពីធាតុកុម្មុយនីសនោះទេបាទដូច្នេះហើយនៅឆ្នាំ1991ក្រោយពេលដែលមានសន្និសីទទីក្រុងប៉ារីសអង្គការអន្តរជាតិជាពិសេសអង្គការសហជីវជាតិបានបញ្ជាណាឲ្យកងទ័ពយួនខាងជើងចាក់ចេញពីប្រទេសកម្ពុជាតែការពិតរូបថតនានានៅចន្លោះឆ្នាំ1990-91បង្ហាញពីការចាក់ចេញនៃកងទ័ពយួននោះគ្រាន់តែជាឆាកល្ខោនតែប៉ុណ្ណោះពេលដែលយួនចេញផុតពួកវាបានត្រឡប់មកវិញនៅចន្លោះឆ្នាំដដែលជាពិសេសនៅខេត្តបាត់ដំបងដោយស្លៀកបំពាក់เป็นការខុបខិតពីហ៊ុនសែនហើយកងទ័ពយួនដែលស្លៀកពាក់ឯកសណ្ឋានជាកងទ័ពខេមរៈភូមិន្ទដែលពេលនោះហ៊ុនសែនបានបញ្ចូលកងទ័ពសឿនសានកងទ័ពហ្វាន់នឹងពេជ្រនិងខ្មែរក្រហមជាកងបដូរមកឯកសណ្ឋានជាកងខេមរៈភូមិន្ទពួកកងទ័ពយួនដែលបានស្លៀកពាក់ក្នុងក្នុងកងទ័ពរបស់ខេមរៈភូមិន្ទដែលមានហ៊ុនសែនជាអ្នកបញ្ជានោះបានសម្លាប់មេទ័ពដ៏ល្បីដ៏ពូកែរបស់រណសិរ្សជាតិរំដោះប្រជាពលរដ្ឋខ្មែរនិងហ្វាន់នឹងពេជ្រជាពិសេសគឺមេទ័ពរបស់លោកសឿនសានស្លាប់យ៉ាងរង្គាលនៅសល់តែមេទ័ពចរណជាតិខ្លះដែលបានរួមដៃជាមួយនឹងពួកហ៊ុនសែនក្រោយមកដោយបងប្អូនឃើញស្រាប់
ដូច្នេះល្បិចកិច្ចកលដែលហ៊ុនសែននឹងយួនបានបង្កើតរាជាណាចក្រទី2ដែលការនោះមានសម្ដេចសៀននោះឲ្យសោយរាជនោះគឺជាកលល្បិចយួនដើម្បីប្រើប្រាស់របបរាជានិយមណាក្នុងការគ្រប់គ្រងនិងរក្សាអំណាចរបស់វាព្រោះយួនយាកុងបានប្រើរួចហើយនៅឆ្នាំ1970ក្នុងព្រះនាមសម្ដេចសៀននោះដែលនៅទីបំផុតយួនបានរមិលគុណរហូតដល់សម្ដេចសៀននោះមានបន្ទូលថាយួនជាសត្វក្រពើដែលខ្ញុំតែងតែនិយាយរឿយៗឲ្យបងប្អូនខ្មែរបានស្ដាប់ដូច្នេះចំពោះវត្តមាននៃមេធាវីទាំង3រូបនេះខ្ញុំជឿជាក់ថាបងប្អូនខ្មែរអាមេរិក